អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាទាំងឡាយទាំងអស់គ្នាជាទីមេត្រីដោយក្តីអំណរគុណនិងសង្ឃវិចចម្ពោះទេរិកាដែលត្រូវបានអពុកម្តាយយកមកបោះចូលនៅគំនោលសម្រាប់លោកជំទាវពលមនីរដ្ឋបានឧបត្ថម្ភសម្ភារៈប្រើប្រាស់របស់ទេរិកានិងថវិកាចំនួនចាសបងប្អូនពិតជាសំណាងខ្លាំងមែនទែនឥឡូវនេះថាតើចំនួនប្រហែលជាតាមដានព័ត៌មានលម្អិតអ្នកទាំងអស់គ្នា ដោយក្តីអណិតអាសូរនឹងសង្វេគចម្ពោះទេរិកាដែលត្រូវបានអពុកម្តាយយកមកបោះបង់ចោលនៅគំនោសំរាមនោះលោកនឹមចន្ទតាណានិងលោកជុំទៀវពលមនីរតបាននាំយកថវិកាចំនួន300ដុល្លារសំភារៈប្រើប្រាស់របស់ទេរុកមួយចំនួននិងគ្រឿងឧបភោគបរិភោគជាច្រើនទៀតយកទៅឧបត្ថម្ភដល់គ្រូសាដែលរស់ទេរិកាកំសត់ រូបនេះមកចិញ្ចឹមដើម្បីចូលរួមចំណាយកាត់បន្ថយការលំបាករបស់ពួកគាត់បានមួយចំនួនក្នុងនោះដែរយោងតាមកាណេនី Facebook របស់មុនីរត পল ដែលត្រូវបានគេស្គាល់ថាជា Facebook របស់លោកជុំទេវពលមនីរ័នបានថ្លែងទាំងភាពក្តុកក្តួលយ៉ាងដូចនេះថាមិញខើញទៅផុសថាក្រុមស្រីត្រូវម្ដាយយកទៅចោលក្នុងគំនោសម្រាប់មិញអាណិតក្រុមណាស់ ឥឡូវមិញបានមកជួបក្មួយស្រីហើយអ្នកដែលយកក្មួយមកចិញ្ចឹមពួកគាត់ជាមនុស្សល្អមិញជួនពោក្មួយមានសុខភាពល្អសម្ណាងល្អពេញមួយជីវិតក្នុងឱកាសនោះផងដែរលោកជំទាវពលមនីរតក៏បានអំពាវនាវដល់បងប្អូនប្រជាពលរដ្ឋមួយចំនួនដែលជាពិសេសយុវវ័យដែលភ្លើបភ្លើនក្នុងការសប្បាយសូមត្រេះរិះពិចារណាសូមកុំសប្បាយជ្រុលហួសដោយករណីមួយនេះជាដើម ព្រោះនេះជារឿងបន្លំកម្មក្រាស់ណាស់ហើយខ្មែងក៏មិនបានដឹងអីនោះដែរចាប្អូនស្រីពិតជាសំណាងខ្លាំងមែនទែនគឺត្រូវបានឪពុកម្តាយថ្មីយកមកចិញ្ចឹមហើយមានសបរសជនជាច្រើនបានទៅជួបនិងជួយឧបត្ថម្ភប្អូនមិនតិចអ្នកនោះទេហើយប្អូនក៏เติบតែបានទទួលអាហារឧបកររៀនដោយឥតគិតថ្លៃរហូតដល់ចប់កម្មវិធីសិក្សាទៀតផង ជម្រាបសួរមិត្តបងខាងណាស់បងអូនរួចផុតជីវិតពីកំណោសំរាមហើយទទួលបានឱកាសល្អល្អក្នុងជីវិតចា៎ហើយតេកតងនឹង program នេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមជួយ subscribe និងរូបកណ្ដឹងដើម្បីទទួលបាន program ថ្មីៗល្អល្អជាបន្តទៀតសូមអរគុណសូមគោរពលា